បាទបន្តមកយើងឆាសាច់ឆ្អិនបងប្អូននេះយើងប្រើជាមួយទឹកសុសឆាប្រៃផ្អែមណាដាក់យកដាក់យកមកបងប្អូនមិនបាច់ដាក់ស្ករដាក់ប៊ីចេងដាក់ទឹកស៊ីអ៊ីវអីទៀតទេទឹកត្រីអីទៀតទេបងប្អូនណាបាទយើងឆាដាក់ទឹកសុសឆាប្រៃផ្អែមយើងអញ្ចឹងហើយយើងធ្វើការឆាវាច្បល់ជាមួយសាច់បន្លែរបស់យើងហ្នឹងឲ្យវាសព្វទៅគឺជាការស្រេចហើយចុងក្រោយ ចុងក្រោយគឺយើងដាក់ជាមួយនឹងស្លឹកខ្ទឹមហ៎បងប្អូនបាទឆាស្លឹកខ្ទឹមនឹងឲ្យឆ្អិនបន្តិចបានណាបងប្អូនបាទឆ្អិនបន្តិចណាបានហើយបើយើងចង់ដាក់ពណ៌ដាក់អីដាក់ប្រេងម្ទេសមកបងប្អូនបាទប្រេងម្ទេសខ្ទឹមក្រហមជាមួយនឹងម្ទេសដៃនាងអីមកគឺជាការស្រេចហើយឆាខ្ញីឆ្ងាញ់ដូចនៅក្នុងហាងយ៉ាងធានាគុណភាពទឹកសុស100%បងប្អូនណា។